បើយើងជួបគ្នាម្ដងទៀតហើយថ្ងៃនេះខ្ញុំសូមលើកយកសុភាសិតថ្មីមួយទៀតមកធ្វើការពន្យល់គឺកុំទុំមុនស្រពាលបើតាមរយៈសុភាសិតនេះដែរដើម្បីឲ្យដឹងខ្លឹមសារយ៉ាងណានោះសូមរួមចាំតាមដាននៃការពន្យល់របស់ខ្ញុំបានដូចតទៅកុំទុំមុនស្រគាលបាទតើសុភាសិតនេះបង្កប់នៅគំនិតអប់រំយ៉ាងដូចម្ដេចខ្លះបាទនិយាយដូចហើយថាតាមធម្មជាតិផ្លែឈើរមែងស្រគាលមុនទុំកាលបើទុំមុនស្រគាលបែបនេះបុព្វបុរសខ្មែរចង់បានន័យថាក្នុងនាមជាស្ត្រីខ្មែរមិនត្រូវបាត់បង់ភាពបរិសុទ្ធឬព្រមចារីមុនថ្ងៃរៀបមង្គលការនោះទេព្រោះនាំឲ្យខូចឬប៉ះពាល់ដល់ប្រពៃណីដ៏ផូរផង់របស់ជាតិខ្មែរជាឧទាហរណ៍ស្រាប់យើងអាចក្រឡេកទៅមើលស្នាដៃអក្សរសិល្ប៍រឿងទុំទាវដែលជាវណ្ណកម្មដ៏ល្បីល្បាញរបស់ព្រះភិក្ខុសោមបានលើកឡើងអំពីទង្វើរបស់នាងទាវដែលហ៊ានតាក់ទងជាមួយនឹងបុរសឬក៏ប្រុសឈ្មោលដោយពុំបានសួរចិត្តម្ដាយរហូតដល់ហ៊ានប្រគល់ខ្លួនប្រគល់ប្រាណទៅកាន់បុរសនោះដែលបុរសនោះគឺជាព្រះសង្ឃហើយហ៊ានសឹកដើម្បីនាងគឺទុំនេះឯងបាទជាងតាមរយៈសភាសិតនេះលោកបានប្រាំថាកុំធ្វើឲ្យខ្លួនឯងបាត់បង់កិត្តិយសឬគេឈ្មោះដោយសារទាំងពួកបែបនេះអាសយើងអាចមើលនឹងទាវជាកំពុងសាច់ហើយចុងក្រោយគឺពុំបានទទួលលទ្ធផលអ្វីល្អឡើយបាទជាចុងក្រោយនេះបើសិនជាបងប្អូនទស្សនសិស្សឬប្រិមត្តទាំងឡាយមានចំណងបញ្ហាត្រង់ណានោះអាចចូលមក comment នៅខាងក្រោមវីដេអូនេះបានហើយខ្ញុំរងចាំនឹងឆ្លើយតបជានិច្ចពីចុងក្រោយនេះសូមជូនពរឲ្យអ្នកនរគ្នាមានសុខភាពល្អហើយយើងជួបគ្នានៅឱកាសក្រោយទៀតបាទសូមជម្រាបលា